សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្ងៃនេះបាទអញ្ចឹងវីដេអូថ្ងៃនេះវាមានលក្ខណៈខុសប្លែកបន្តិចអញ្ចឹងខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាថាតើក្នុងរយៈពេល2ឆ្នាំកន្លងមកនេះតើខ្ញុំសាងប្រាក់ចំណូលឬក៏សាងលុយឬក៏រកលុយពីការលក់រូបភាពរបស់ខ្ញុំហើយនឹងលក់វីដេអូclip របស់ខ្ញុំទៅលើ website 3ធំៗអញ្ចឹងទី1មាន Shutterstock Adobe Stock ហើយនឹង Black Box អញ្ចឹងថាតើខ្ញុំទទួលបានលុយប្រមាណក្នុងរយៈពេល2ឆ្នាំកន្លងមកនេះអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាចង់តាមដានវីដេអូមួយនេះជាមួយខ្ញុំទាំងអស់គ្នាហើយចង់ឆែកមើលថាតើប្រមាណដែររយៈពេល2ឆ្នាំកន្លងមកនេះអញ្ចឹងតាមដានវីដេអូមួយនេះទាំងអស់គ្នាអញ្ចឹងមុននឹងខ្ញុំឲ្យអ្នកទាំងអស់គ្នាមើលខ្ញុំសូមបញ្ជាក់ចំណុចត្រង់នេះបន្តិចអញ្ចឹងរយៈពេល2ឆ្នាំនេះគឺមិនមែនខ្ញុំធ្វើការ2ឆ្នាំពេញជាមួយ Shutterstock នោះទេអញ្ចឹងគឺខ្ញុំ2ឆ្នាំពេញនេះគឺជារយៈពេលដែលរូបភាពហើយនិងវីដេអូ clip របស់ខ្ញុំបាន approve ដើម្បីដាក់លក់ online ពី website អញ្ចឹងគឺរយៈអាយុកាលរបស់រូបភាពហើយនិងវីដេអូនេះគឺរយៈពេល2ឆ្នាំវាបានonline នៅលើទីផ្សារ online អញ្ចឹងហើយខ្ញុំចំណាយពេលត្រឹមតែ3ខែទេដើម្បីទទួលបានរូបភាពទទួលបានវីដេអូ clip ហើយខ្ញុំធ្វើការដាក់ចំណងជើងហើយនឹង upload អញ្ចឹងគឺចំណាយពេល3ខែដើម្បីខ្ញុំធ្វើការអស់ទាំងនេះបន្ទាប់មកទៀតខ្ញុំ upload អញ្ចឹងមានន័យថាអាយុកាលរបស់រូបភាពហើយនិងវីដេអូដែលនៅលើដែលកំពុងតែនៅលើ online នេះគឺមានរយៈពេល2ឆ្នាំហើយអូខេអ្នកទាំងអស់គ្នាអញ្ចឹង website ទី1ដែលមានឈ្មោះថា Shutterstock អញ្ចឹងខ្ញុំតែងតែធ្វើវីដេអូជារៀងរាល់សប្តាហ៍តាក់ទងទៅនឹងអ្វីដែលថ្មីតាក់ទងទៅនឹងអ្វីដែលបងប្អូនគ្នាយើងគាត់ចង់ដឹងឲ្យបានកាន់តែច្បាស់ជាមួយ Shutterstock អញ្ចឹងខ្ញុំតែងតែធ្វើវីដេអូតាក់ទងពីទៅលើសំខាន់ថ្មីតាក់ទងទៅនឹង Shutterstock អញ្ចឹងសរុបមកវិញនៅក្នុង website Shutterstock នេះដែរគឺខ្ញុំមានវីដេអូ clip ចំនួន84ហើយនឹងរូបភាពចំនួន677រូបភាពអញ្ចឹងសម្រាប់វីដេអូ clip គឺវាមានរយៈវាមានប្រវែងខ្លីទេគឺត្រឹមតែ15វិនាទីហើយសាច់វីដេអូសុទ្ធអត់យក music ឬក៏អត់យកសំឡេងដើមអញ្ចឹងងាយស្រួលមែនទេអញ្ចឹងសរុបទៅក្នុងរយៈពេល2ឆ្នាំនេះគឺខ្ញុំទទួលបានលុយពី photo ពីរូបភាពពីវីដេអូគឺចំនួន$115.35អញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជា2ឆ្នាំ$115.35អញ្ចឹងដូចខ្ញុំបានបញ្ជាក់ខាងដើមអញ្ចឹងគឺរយៈពេល2ឆ្នាំនេះគឺជាអាយុកាលនៃរូបភាពហើយនិងវីដេអូដែលបាន online រួចជាស្រេចនៅលើ website អញ្ចឹងខ្ញុំបានចំណាយពេលត្រឹមតែ3ទៅ4ខែទេសម្រាប់ផលិត photo សម្រាប់ផលិតវីដេអូដើម្បី upload ចូលទៅ website ទាំង3នេះគឺតែ3-4ខែទេអញ្ចឹងមានន័យថាខ្ញុំធ្វើការមុន3-4ខែហ្នឹងទាំងថតទាំង upload អញ្ចឹងរយៈពេល2ឆ្នាំមកនេះគឺខ្ញុំចាប់ផ្ដើមទទួលផលតិចតួចពី website ទាំង3នេះអញ្ចឹងគឺខ្ញុំអត់សូវ upload ជាប្រចាំដូចពី3-4ខែមុនទេអញ្ចឹងខ្ញុំបញ្ជាក់អ្នកទាំងអស់គ្នាម្ដងទៀតកុំយល់ច្រឡំថាខ្ញុំធ្វើការពេញ2ឆ្នាំហើយបានលុយតែប៉ុណ្ណឹងអញ្ចឹងអានេះក្នុងតែមួយ website គត់គឺខ្ញុំបាន$115.35អញ្ចឹងគឺមានន័យថាខ្ញុំកំពុងតែចាប់ផ្ដើមទទួលផលតិចតួចអញ្ចឹងអ្នកទាំងអស់គ្នាក៏អាចធ្វើបានដូចខ្ញុំដែរអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពីអ្វីដែលខ្ញុំចង់និយាយមកអូខេអ្នកទាំងអស់គ្នាឥឡូវយើងចូលមកដល់ website ទី2អញ្ចឹង website ទី2ហ្នឹងមានលក្ខណៈស្រដៀងគ្នាមែនទែនទៅនឹង Shutterstock ដែរអញ្ចឹងប៉ុន្តែ website មួយនេះអត់អាច upload រូបភាពទេអាច upload បានតែវីដេអូអញ្ចឹងតកតងទៅនឹងប្រវែងនៃវីដេអូហើយនឹងអត់ត្រូវការ music ហើយនឹងអត់ត្រូវការ original audio អញ្ចឹងអត់ត្រូវការ original សំឡេងដែលយើងចេញពីកាមេរ៉ាហ្នឹងគឺអត់ត្រូវការដូចគ្នាអញ្ចឹង website នេះដែរគឺខ្ញុំមានវីដេអូចំនួនខ្ញុំមានវីដេអូចំនួន369 clip
ក៏ប៉ុន្តែអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយតើហេតុអីបានជាខ្ញុំលក់បានតិចម៉េចដោយសារខ្ញុំមានคลิปច្រើនប៉ុន្តែហេតុអីក៏ខ្ញុំលក់បានតិចម៉េចអញ្ចឹងខ្ញុំសូមបញ្ជាក់ឬក៏ខ្ញុំសូមប្រាប់ពីប្រវត្តិបន្តិចព្រោះអីពីមុនខ្ញុំអត់សូវបានសិក្សាថាតើคลิปប្រភេទណាគឺមានតម្រូវការខ្ពស់មានគេត្រូវការច្រើនអញ្ចឹងខ្ញុំអត់សូវបានសិក្សាទេគឺខ្ញុំអាប់ឡូតជាលក្ខណៈ random មានន័យអាប់ឡូតជាលក្ខណៈគ្រប់ប្រភេទវីដេអូคลิปក៏ប៉ុន្តែមួយរយៈក្រោយមកខ្ញុំចាប់ផ្ដើមសិក្សាថាតើคลิปណាមានតម្រូវការខ្ពស់មានន័យថាមាន high demand មានគេត្រូវការច្រើនអញ្ចឹងខ្ញុំបានសិក្សាមួយរយៈពេលកន្លងមកនេះអញ្ចឹងទៅគឺខ្ញុំអញ្ចឹងដោយសារហេតុផលទៅនឹងហើយបានជាខ្ញុំមានคลิปច្រើនក៏ប៉ុន្តែអត់សូវមានអ្នកទិញអញ្ចឹងមួយរយៈក្រោយមកនេះគឺខ្ញុំចាប់ផ្ដើម focus ទៅលើ concept ហើយខ្ញុំនឹងយល់បានកាន់តែច្បាស់ថាតើប្រភេទ clip ណាដែលយើងគួរតែ upload អូខេអញ្ចឹងត្រឡប់មកវិញ4 clip នេះគឺខ្ញុំអញ្ចឹងចំនួន4 clip នេះគឺខ្ញុំទទួលបានលុយដូចជា 78.02 សេន$78.02 សេនអញ្ចឹង clip ទី1គឺ$18.10អានេះកាត់ fee កាត់អីឲ្យគឺលុយសុទ្ធមកដល់យើងគឺ$18.10 សេន$4.16ដោយដែលអ្នកទាំងអស់គ្នាឃើញហើយ28.39អញ្ចឹងអានេះរៀងខ្ពស់ជាងគេហើយមួយទៀត21.89អញ្ចឹងអ្នកឃើញអ្នកទាំងអស់គ្នាឃើញហើយនៅ cross selling នេះមានន័យថាចំនួនលុយដែលអត់ទាន់បានកាត់ commission ទៅឲ្យ black box អញ្ចឹងអ្នកទាំងអស់គ្នាឃើញ 18.47 អាហ្នឹងជា cross selling គឺcommission ដែលខ្ញុំទទួលបានពី clip មកតែម្ដងអញ្ចឹងបន្តមកទៀតblack box កាត់ 15% នៃ 18.47 អញ្ចឹងគឺខ្ញុំនៅសល់ 18.10 អូខេសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ខ្ញុំឧទាហរណ៍ឲ្យតែមួយខាងលើអញ្ចឹងអ្នកទាំងអស់គ្នានៅចាំអីទៀតអ្នកទាំងអស់គ្នាក៏អាចធ្វើបានដូចខ្ញុំដែរបើសិនជាអ្នកទាំងអស់គ្នាមាន passion ក្នុងការថតវីដេអូមាន passion ក្នុងការថតរូបអញ្ចឹងខ្ញុំអាចណែនាំអ្នកទាំងអស់គ្នាបានជាការពិតអ្នកទាំងអស់គ្នាអាចមានភាពច្នៃប្រឌិតបានល្អជាងខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នានឹងអាចមានលទ្ធភាពលក់បាន clip ច្រើនហើយនឹងទទួលចំណូលបានច្រើនជាងខ្ញុំអញ្ចឹងខ្ញុំគ្រាន់តែជាអ្នកដឹង process មុនគេបន្ទាប់មកខ្ញុំធ្វើវីដេអូចែករំលែកទៅដល់អ្នកទាំងអស់គ្នាអញ្ចឹងតាក់ទងទៅនឹង talent តាក់ទងទៅនឹង passion តាក់ទងទៅនឹងភាពច្នៃប្រឌិតគឺមានរៀងៗខ្លួនអញ្ចឹងខ្ញុំមើលអត់ឃើញទេអញ្ចឹងអ្នកទាំងអស់គ្នាអាចមានគំនិតណាគំនិតថ្មីប្រសើរជាងខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នាអាចទទួលបានចំណូលច្រើនជាងខ្ញុំក៏ថាបានអូខេអ្នកទាំងអស់គ្នាឥឡូវយើងចូលមកដល់ website ទី3ដែលមានឈ្មោះថា Adobe Stock អញ្ចឹង website នេះក៏វាមានលក្ខណៈស្រដៀងទៅនឹង website ទាំងពីរដែលខ្ញុំបានលើកឡើងពីមុនអញ្ចឹងខ្ញុំមានរូបភាពដូចជា250រូបភាពនៅលើ website នេះហើយខ្ញុំមានត្រឹមតែដូចជា40វីដេអូ clip ទេនៅលើ website នេះដែរអញ្ចឹងជាក់ស្ដែងគឺខ្ញុំនៅតែមានចំណូលបានពីការលក់រូបភាពហើយនិងលក់ clip អញ្ចឹងខ្ញុំលក់បាន3 clip អញ្ចឹង clip តែមួយទេលក់បានដល់ទៅ3ដងអញ្ចឹងតម្លៃរបស់វាគឺ 29.37 អញ្ចឹងរាល់ clip រាល់ពេលដែលខ្ញុំលក់បាន3ដងនេះគឺតម្លៃស្មើគ្នាទាំងអស់គឺតម្លៃដូចគ្នា 29.37 អូខេអញ្ចឹងវីដេអូនេះគឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដឹងតែប៉ុណ្្នឹងឯងថារយៈពេល2ឆ្នាំដែលខ្ញុំចាប់ផ្ដើមជាមួយ Shutterstock គឺអ្វីដែលខ្ញុំទទួលបានគឺប៉ុណ្្នឹងឯងអញ្ចឹង website ទី1គឺ 115.35 website ទី2 78.02 ហើយ website ទី3នេះគឺ 29.37 3ដង
ចឹងសរុបទៅអ្នកទាំងអស់គ្នាអាចធ្វើការគណនាបានហើយអញ្ចឹងខ្ញុំសូមខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាចាប់អារម្មណ៍អ្វីដែលខ្ញុំកំពុងតែធ្វើហើយអរគុណច្រើនមែនទែនអ្នកទាំងអស់គ្នាដែលតែងតែ support channel របស់ខ្ញុំអញ្ចឹងតែងតែ support នៅវីដេអូរបស់ខ្ញុំតែងតែ view មើលវីដេអូរបស់ខ្ញុំអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចធ្វើបានដូចខ្ញុំហើយជូនពរឲ្យអ្នកទាំងអស់គ្នាសំណាងល្អអញ្ចឹងសង្ឃឹមថាជួបអ្នកទាំងអស់គ្នានៅក្នុងវីដេអូក្រោយទៀតបាទ